បងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកនៅក្រៅស្រុកទាំងអស់គ្នាអើយនៅថ្ងៃនេះដែរគឺមានការចូលរួមយ៉ាងច្រើនកកកពីបណ្ដាញប្រជាជននិងបណ្ដាញយុវជនទាំងអស់គ្នាដោយបងប្អូនបានឃើញនៅខាងក្រោយវិញដែលកត់ទុយភ្នែកបន្ទាប់ពីមានការគម្រាមរបស់រដ្ឋាភិបាលយ៉ាងណាក៏យើងខ្លាចដែរហើយនៅពេលនេះដែរយើងដល់ស្ថានទូតរុស្ស៊ីហើយបងប្អូនចង់ចូលរួមបងប្អូនអាចទៅចាំនៅមុខស្ថានទូតវៀតណាមក៏បានដែរហើយចង់បញ្ជាក់ថាការចូលរួមរបស់យើងថ្ងៃនេះគឺយើងមានសេចក្តីរំភើបសោមនស្សណាដែលយុវជនខ្មែរគាត់ក្លាហានគាត់អត់ខ្លាចដូច្នេះសូមបងប្អូនទាំងអស់គ្នាដែលចង់ចូលរួមទៅចាំនៅស្ថានទូតរុស្ស៊ីដូច្នេះសូមអរគុណសូមជួយ Like និង Share វីដេអូនេះផង